អឺស្នេហាមកចាខាងកញ្ញាចាអរគុណដែលសំស្នួលស្នេហាពីខាងប្រិមិត្តរបស់យើងបានកាលបឋមពីច្បាប់មញ្ញចាសញ្ញាក្បាលកោ ABC ស្នេហាអញ្ចឹងតើដាក់ច្បាប់បានស្ទុះបន្តិចសំពីខាងប្រិមិត្តរបស់យើងបងគាត់តែតមកសំសួរបន្តិចណាចាដាក់ទាំងពីរហ្មងទាំងច្បាប់ទាំងប្រេងក៏មកច្បាប់វិសុទ្ធតើតមានច្បាប់ដល់ទៅតើតមានប្រេងបានច្បាប់រអិលស្រួលជាមួយគ្នាចាហ្នឹងឯងគាត់សំសួរស្នេហាបន្តិចគេពងមិនសួរ15គាត់ទៅមកមិញនេះ15ណាណាណាទៅកំពង់ចាមទៅកំពង់ចាមគាត់សួរថាពីភ្នំពេញទៅកំពង់ចាមពីកំពង់ចាមទៅភ្នំពេញហ្នឹងមានស្ទះកន្លែងណាអត់ព្រោះគាត់ត្រៀមជើងភេនៅក្នុងការទៅសម្រួលចរាចរណ៍ត្រៀមជើងភេបាទនេះថាត្រៀមនៅក្នុងការទៅសម្រួលយើងទៅជាសមត្ថកិច្ចក៏លេងសមត្ថកិច្ចលេងធ្វើការតែភេទៅធ្វើការវិញមែនតែត្រៀមជើងភេអានឹងភាសាត្រៀមជើងព្រួលត្រៀមនេះតែនិយាយត្រៀមជើងភេត្រៀមជើងព្រួលណាអាកានេះកាន់និយាយខុសហើយឆ្លៀតមកសម្រួលឲ្យយើងយល់ទៀតយល់អាចនិយាយខុសបកស្រាយទៅទៅវិញឲ្យឆ្ងាយទៀតដែរចាអញ្ចឹងអ្នកដែលធ្វើដំណើរពីភ្នំពេញទៅខេត្តកំពង់ចាមចាឬអ្នកដែលនៅកំពង់ចាមហើយចង់ឡើងមករាជធានីភ្នំពេញតាមដំណើរផ្លូវទាំងនោះមានស្ទះចរាចរណ៍នៅត្រង់ចំណុចណាទេពីព្រោះថាឥឡូវហ្នឹងពូនាក15គាត់ប្រុងនឹងព្រៀមជើងភេត្រៀមជើងភេដើម្បីចាំគាត់ទៅជួយសម្រួលណាអញ្ចឹងបងប្អូនណាដែលជាប់ស្ទះនៅកំពង់ចាមអញ្ចឹងគួរជួយតាក់ទងមកផងតែបើសិនជាមានសមត្ថកិច្ចអញ្ចឹងត្រៀមខ្លួនចាំមកជួយសម្រួលយើងអើពើយើងទៅស្ទះទៅទៅចាតើអូនឯងទៅស្ទះម្ដុំនឹងទៅណាតែលោមានអាកាសសាងអនាគតថ្មីហ្នឹងហើយចាដីកែម៉ែហ្នឹងកុំឲ្យវាស្ងួតរីងរៃណាចាអរគុណតោះអញ្ចឹងសួរស្នេហាបន្តចាណាសុំស្នួរស្នេហាពីខាងអរគុណកានិកាដែរមិញតែគាត់ទៅដើមនិយាយខ្ញុំឲ្យគាត់និយាយទៅប្រិមត្តេវតេជវ័នចាហ្នឹងហើយគេក៏តាក់តងមកសុំសួរបន្តិចហ៎បងបារាក៏ប្រាប់ថាគាត់ជាមួយមនុស្សស្រីម្នាក់ហ្នឹងក៏ថាគាត់ស្រឡាញ់គេតែស្រឡាញ់មកក៏ថាយូរហើយប៉ះជាកំតុង5 6ឆ្នាំហើយតែខាងស្រីហ្នឹងគេនៅរៀងក្មេងហើយក៏ថាគាត់ឥឡូវ29ក្បែរ30ហើយតែរបៀបដែលគេថាស្រឡាញ់ក្រមុំដណ្ដឹងម្ដាយស្រឡាញ់មីម៉ែដណ្ដឹងចិត្តហ៎ហើយគាត់មើលតែខាងស្រីហ្នឹងគាត់ធ្លាប់និយាយមកគេដែរតែរបៀបដូចគេដូចបង្ងើយកន្តាយស្រឡាញ់ក៏គេមិនថាស្រឡាញ់ប៉ាកាយក៏គេមិនប៉ាកាយដែរតែក៏ថាគាត់រងងាយជាមួយនឹងឪពុកម្ដាយខាងស្រីហ្នឹងគឺដូចម្ដាយក្មេកកូនប្រសាអញ្ចឹងចេញចូលធម្មតាចាចេញចូលធម្មតារបៀបមានប៉ុនមានទៀនអីអញ្ចឹងទៅគាត់ក៏ទៅជូនអីជូនអីចឹងតែហៅហៅម៉ែកូនធម្មតាតែខាងស្រីហ្នឹងគាត់ថាគាត់មិនសូវដែរបានតំណែងហើយព្រោះមើលទៅគេក៏មិនសូវពេញចិត្តគាត់អញ្ចឹងគាត់ថាចាំរឿងអីចាំបាច់ចាំគាត់និយាយហើយគាត់ថាស្រាប់ប្រហែលមួយអាទិត្យមុននេះគាត់មកលេងខាងស្រីហ្នឹងព្រោះខាងស្រីហ្នឹងរៀននៅភ្នំពេញហើយគាត់ថាគាត់មកហ្នឹងគឺគាត់អត់បានផ្ដាល់ហ្នឹងឃើញខាងស្រីហ្នឹងនៅជាមួយបារោះម្នាក់ចាដែលនៅផ្ទះជួលហ្នឹងអីចឹងណាហើយដល់ពេលគាត់ក៏សួរតែខាងស្រីហ្នឹងគាត់មានប្អូននៅមួយទៀតហ៎មិននៅតែ2នាក់ហ្នឹងហ្មងឯងពេលគាត់សួរថាមនុស្សប្រុសហ្នឹងជាណាគេហើយខាងស្រីហ្នឹងឆ្លើយថាមិត្តភក្តិតែគាត់ក៏គេថាមិត្តភក្តិឯងក៏មិត្តភក្តិខ្ញុំដេញដោលព្រោះគេមិនសូវចូលចិត្តយើងចឹងគាត់ថាបើដេញដោលទៅវាមានរឿងដល់ពេលហើយចឹងទៅគាត់ក៏ជជែកសួរខាងប្អូនខាងស្រីហ្នឹងដល់ពេលជជែកសួរទៅប្អូនហ្នឹងរបៀបថាក្មេងគ្នាត្រង់ហ៎ឆ្លើយថាសង្សារឆ្លើយថាសង្សារបងម្នាក់ស្រីហ្នឹងហើយគាត់ក៏សួរថាចុះគេតាក់តងគ្នាយូរនៅបងអានតាក់តងមួយម្នាក់ប្រុសហ្នឹងយូរនៅថាតាក់តងមកយូរហ៎បងប្រុសហ្នឹងមកលេងរហូតយកបងស្រីទៅខេតទៅញ៉ាំអីទៅអីទៅញយហ្នឹងតែគាត់ថាម្ដាយខាងស្រីគឺអត់ដឹងថាកូនមានសង្សារអីចឹងណាលឿថាកូនមកគាត់ដល់អាយុរៀបការហ្នឹងគឺដឹងតែរៀបការមួយគាត់ខាងប្រុសនឹងហ្មងព្រោះនិយាយទៅគឺគាត់ហើយនឹងម៉ែឲ្យខាងស្រីនឹងដូចម្ដាយក្មេកកូនប្រសាទូទៅគឺដឹងតែបានមកអញ្ចឹងហ្មងហើយឡើយនឹងគាត់ថាគាត់ដល់ថ្ងៃហ្នឹងគាត់ក៏មិនដែរបានសួរនាំមួយខាងស្រីនឹងឯទៀតតែគាត់ថាមានអារម្មណ៍ថាវារៀងសង្ឃៈចិត្តតែខាងស្រីនឹងគេដឹងអត់ថាម្នាក់ប្រុសនឹងត្រូវជាគូអនាគតគេទៅមុខគាត់ថាខាងស្រីនឹងក៏ចាប៉ាកាយក៏មិនប៉ាកាយអូខេក៏មិនអូខេគឺដឹងទាំងអស់ជួនកាលគាត់ថាពេលប៉ុនធ្វើទៀនអីអញ្ចឹងតែស្រុកគឺទៅមួយគាត់អីអញ្ចឹងទៅគាត់ថាជិះម៉ូតូទៅស្រុកមួយគ្នាអីអញ្ចឹងទៅហើយមិនមែនអត់ដែរញ៉ៃគឺញ៉ៃគ្នាដឹងអីទាំងអស់តែគាត់ថាដល់ពេលមនុស្សប្រុសនឹងមកគឺខាងស្រីនឹងគាត់ថាក៏ລະບຽບលាក់គាត់អីអញ្ចឹងណារៀបໃຫយធ្វើកិច្ចកិច្ចប្រវៀងດ້ານថាមិត្តភ័ក្ដិអីអញ្ចឹងទៅហើយឥឡូវហ្នឹងគាត់តែមកសួរគាត់ថាតើគាត់គួរតែយករឿងហ្នឹងទៅនិយាយជាមួយនឹងខាងឪពុកម្ដាយខាងស្រី
ឬក៏មិនពួកគាត់ថាមើលខាងស្រីហ្នឹងគាត់ថាក៏ខ្ទង់40 50% ដែរដែលឲ្យសង្ឃឹមមកគាត់អីអញ្ចឹងណាអឺចង់និយាយថាអញ្ចឹងសំខាន់តំណែងតំណងយើងហើយនឹងគេវាជាការស្រឡាញ់ដែរប៉ុន្តែវាអត់មានអាភាពស្និទ្ធស្នាលជាជីវិតគូដោយសារតែភាគីទាំងសងខាងនៅឆ្ងាយពីគ្នាអញ្ចឹងអារម្មណ៍នៃការស្រឡាញ់ក៏វាណែតដងទៅតាមនឹងតាមអារម្មណ៍ដែលអ្នកឃើញអារម្មណ៍ដែលអ្នកឃើញថាអូយើងក៏មានមនុស្សដែលគេរងចាំត្រៀមនឹងថ្ងៃចូលរោងការជាមួយគ្នាប៉ុន្តែមនោសញ្ចេតនាការស្រឡាញ់របស់គាត់ជាមួយយើងនឹងវាអត់មានវាស្ទើរខ្វះភាពផ្អែមល្ហែមនិងភាពស្និទ្ធស្នាលស្នេហានៅពេលដែលយើងស្រឡាញ់គ្នាហើយយើងអត់មានភាពល្អកល្អើនណាស់ស្អិតល្មួតស្រឡាញ់គ្នាបែបតាណាមកណាជាមួយគ្នាយកចិត្តទុកដាក់ជាមួយគ្នាមិនបានមានភាពស្និទ្ធស្នាលជាមួយគ្នាខ្លាំងក៏វាកាត់បន្ថយអារម្មណ៍នៃការស្រឡាញ់ស្របពេលវេលាដែលគាត់ជួបប្រទះជាមួយនឹងបរិបផ្សេងដែលគេដឹងអំពីចិត្តគាត់ច្រើនដឹងអំពីអារម្មណ៍នៃការត្រូវការរបស់គាត់ច្រើនគេក៏ចូលមកក៏យកមករបៀបលេងសើចដំបូងខ្ញុំគិតថាគាត់អាចនឹងទំនាក់ទំនងរបៀបលេងសើចវាព្រោះតែឆ្ងាយពីម្នាក់នោះដែរហើយខ្លួនឯងជាក្មេងដែលគេមកប្រដាក់ប្រណាក់អញ្ចឹងក៏ទៅតាមនឹងមកប្រែមកឆាបអញ្ចឹងទៅគួររៀបការជាមួយនឹងយើងឬគេត្រូវបន្តជាមួយនឹងអ្នកដែលគេកំពុងទំនាក់ទំនងនេះគេក៏មានចិត្តជាមួយនឹងយើងដែរប៉ុន្តែវាមិនមែនពេញលេងពកបរិបូរ 100% ថាប្រកាសចិត្តនឹងយកយើងមកទាំងស្រុងទេពីព្រោះវាកំលៀតឆ្ងាយហើយយើងក៏របៀបលក្ខណៈឆ្ងាយជាមួយគេដែរអញ្ចឹងណាអញ្ចឹងគាត់រៀងខ្លាចចិត្តដែរទើបគាត់លាក់បាំងបើកាលណាគាត់អត់ខ្លាចចិត្តគាត់អត់រវល់ជាមួយនឹងយើងសោះមិនត្រូវការយើងតែម្ដងគាត់នឹងបើកបង្ហាញថាបរិះម្នាក់នោះគឺជាគូសង្សាររបស់គាត់ហើយប៉ុន្តែនេះគាត់អត់បើកបង្ហាញមានន័យថាគាត់នៅមានអារម្មណ៍គិតដល់យើងដែរមិនមែនអត់ទាំងស្រុងទេប៉ុន្តែប្របាក់ដែរដែលអូនចង់និយាយថាយករឿងហ្នឹងទៅបង្ហាញប្រាប់ឪពុកម្ដាយគេហើយអូនចង់យកអាតួនាទីឪពុកម្ដាយរបស់ប្អូនស្រីម្នាក់ហ្នឹងមកដាក់គំនាបលើគាត់ដើម្បីឲ្យនារីម្នាក់ហ្នឹងផ្ដាច់សង្សារហើយត្រូវតែត្រៀមចិត្តហើយនឹងត្រៀមខ្លួនដើម្បីយកអូនធ្វើជាប្ដីចា៎ដោយការគៀបអំពីឪពុកម្ដាយរបស់គេហើយយកគេហ្នឹងមកនៅជាមួយនឹងម្ដាយឪពុកគេវិញហើយឲ្យគេត្រៀមខ្លួនធ្វើកូនកំមុំរបស់យើងអញ្ចឹងគេរត់តែស្អប់ហើយនឹងខឹងយើងពីព្រោះយើងអត់បានយកចិត្តយកបេះដូងយកការស្រឡាញ់យកឈ្នះចិត្តនារីម្នាក់ហ្នឹងបែរទៅយកអំណាចឪពុកម្ដាយរបស់គេទៅវិញឲ្យមកបំបែកឲ្យមកបំបែកគេជាមួយម្នាក់នោះឲ្យមកគៀបគេទៀតដូច្នេះគេស្អប់យើងបើព្រមរៀបការជាមួយយើងគឺព្រមដោយតួនាទីនិងកាតព្វកិច្ចអញ្ចឹងស្នេហាមួយហ្នឹងអូនគិតថាជោគជ័យអត់ទេក្នុងការសាងសុភមង្គលគ្រួសាររស់នៅដោយតួនាទីហ្នឹងវារស់នៅដោយតួនាទីហ្នឹងវាមិនមែនចិត្តស្រឡាញ់ចាវាមិនអត់មានចិត្តស្រឡាញ់ទេអញ្ចឹងអូនគិតថាអូនយកដែរអត់ដូច្នេះអូនអត់តន់ទៅជំរាបឪពុកម្ដាយទេកំណត់បងបារាទេណាបើសិនជាប្អូនឯកភាពឲ្យអូនពិចារណាថាអូខេអាហ្នឹងអូនសម្រាប់ចិត្តចោះតែកំណត់បងបើអត់តន់ចង់ឲ្យអូនយកទៅបើកបង្ហាញប្រាប់ឪពុកម្ដាយគេទេពីព្រោះគេមានអារម្មណ៍ថាមនុស្សប្រុសមាត់ច្រើនប្រុសម្នាក់នេះមាត់ដាច់ហើយយើងអត់មានអាវិធីសាស្ត្រក្នុងការទៀមទាផ្លូវចិត្តនិងផ្លូវអារម្មណ៍នឹងសេចក្តីស្នេហាពីគេត្រឡប់មកវិញពីព្រោះគេគិតដល់យើងដែរអញ្ចឹងអូនឯងប្រើវិធីថ្មីលួងលោមគាត់និយាយគាត់ហើយឆ្លៀតពេលវេលានៅជាមួយគាត់ឲ្យបានច្រើនចាំមើលថាតើការសម្រេចចិត្តរបស់គាត់ចង់ក្រោយគាត់សម្រេចចិត្តយកយើងដែរអត់ណាបើសិនជាយើងព្យាយាមអស់ពីសមត្ថភាពដើម្បីបង្ហាញការស្រឡាញ់និងទង្វើល្អល្អទៅកាន់គាត់ហើយតែគាត់នៅតែមិនព្រមស្រឡាញ់យើងដោយចិត្តបរិសុទ្ធរបស់គាត់ហើយគាត់នៅតែបោះបង់យើងចោលអាហ្នឹងយើងក៏អស់ចិត្តទៅពីព្រោះអ្វីទាំងអស់យើងបានព្យាយាមរួចទៅហើយបើការព្យាយាមយើងមិនបានសម្រេចក៏យើងសប្បាយចិត្តដែរវាស្មើនឹងយើងបានធ្វើហើយតែវាមិនជោគជ័យក៏យើងញញឹមទទួលយកការពិតទៅតែវាល្អជាជាងដែលយើងមិនធ្វើហើយវាបរាជ័យទៀតនោះអាហ្នឹងបានវាមានការសោកស្ដាយណាអញ្ចឹងពេលវេលានេះបងចង់ឲ្យអូនយកភាពស្និទ្ធស្នាលបានច្រើនទៅលើគាត់ហើយបង្ហាញឲ្យឃើញថាយើងពិតជាត្រូវការគាត់យើងស្រឡាញ់គាត់គ្រប់បែបយ៉ាងទាំងអស់តែបើគេមិនពេញចិត្តនៅទង្វើល្អរបស់យើងគេមិនត្រូវការយើងមានតែបដាគេទៅណាមិនបាច់ទៅគៀបឪពុកម្ដាយគេឲ្យមកយកកូនគេទៅការជាមួយយើងទេណាបងសុំឲ្យអូនប៉ុណ្ណឹងហើយពិចារណាដោយខ្លួនឯងចាអរគុណចា4ទេបងអញ្ចឹងចាសួរវគ្គក្រោយណាសួរវគ្គក្រោយហ្នឹងចាមិនបានតែមួយមកខ្ញុំនិយាយច្រើនណាមិននិយាយច្រើនស្ព័តយើងចាអញ្ចឹងហ៎ស្ព័តច្រើនចាអស្ទះពីអា B1 តាអ
ABC កម្ពុជា 102.5 FM ពីព្រៃមកយើងចូលរួមឲ្យព្រៃមិត្តឃើញមកផងចូលរួមក៏ថានៅម្ដុំផ្សារស្នៃពលផ្លូវជាតិលេខ8ពីរៀងបងក៏ថាស្ទះខ្លាំងសុំសមត្ថកិច្ចទៅផ្លូវជាតិលេខ8ពីរៀងព្រៃវែងពីរៀងព្រៃវែងណាចាស្ទះចរាចរនៅពីរៀងហីព្រៃវែងឥឡូវចេះស្ទះចរាចរទៅថៃធ្វើចឹងហើយដឹងឲ្យសម្លាប់គេទាំងរស់ហ่าកាអានឹងហៅសម្លាប់ទឹកចិត្តគេសំដីរបស់អូនឯងគឺបានថាលើកពីអូនឯងថាស្អាតតែគេអ្នកស្ដាប់ទៅគេម្ចាស់ខ្លួនណាអានឹងសម្លាប់គេទាំងរស់សម្លាប់ដោយប្រយោលសម្លាប់ដោយប្រយោលសម្លាប់គេដោយសម្លាប់គេទាំងរស់ហើយសម្លាប់បែបប្រយោលហើយសេចក្តីសុខនឹងយើងមិនអាចទទួលបានដោយសេចក្តីសង្គុកទេតែស្ដាប់អត់ទេហើយបងចង់និយាយថាហើយអ្វីដែលយើងធ្វើមិននេះវាមិនមែនជាសេចក្តីសុខពិតប្រាកដទេចាពីព្រោះយើងបានបំផ្លាញអ្នកដតីគេជឿចាប់ដោយសារសម្ដីរបស់យើងចាំនិយាយថាគេជឿចាប់ដោយសារសម្ដីយើងដូច្នេះអារម្មណ៍ល្អបែបនេះវាទទួលដោយការជឿចាប់ណាតែការដែលមកបារាញ់និយាយគាត់បានប្រាមតិមកអានឯងវារត់តាអាមីជឿចាប់គេចាំបានគេថាដល់បញ្ចប់ឆ្ងាញ់ហើយមិនថែមលបោយអូខេសុំសម្រាអរគុណចាសុំសម្រាសិនណាប្រាំអ្នកសាផ្ញើផលិតផល ABC ផងមុនទៅស្រុកមុនទៅស្រែមុនទៅលេខបងប្អូនហ្នឹងគឺលោកអ្នកអាចទិញផលិតផល ABC បានជាពិសេសក្មេងៗនៅតាមចាគាត់នៅខេត្តនៅអីអញ្ចឹងណាគាត់ចាំទៅមើលតៅបងបារាមកហើយមីងបារាមកហើយមីងចាំមើលខោតឆ្នាំហ្នឹងគាត់មានអីផ្ញើយើងនិយាយទិញទៅដល់គាត់សាសនាទៅចាំផ្ញើពួកគាត់ចែកម្នាក់មកប្រអប់ម្នាក់មកប្រអប់អីអញ្ចឹងណាហើយទិញទឹកញញលេខជ័យហ្នឹងគឺផ្ញើឪពុកម្ដាយរបស់គាត់នៅតាមសេចក្ដីការដើម្បីជួយទៅដល់សុខភាពរបស់គាត់ណាចាតេតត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 តចាស់0969 67 63 0969 67 63 ចាក់ខ្សែ6ណាឬមកកលុនអ្នកតេតតមកកាន់ឡៃបើសេពើ0878 832 33 23 0878 832 33 23ពីកម្មវិធីសំប្រសម្រាប់មួយផ្លែសាយអាចធ្វើដំណើរបានយ៉ាងស្រួលខ្លួនដោយសឹមសឹមមួយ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 គុំតែទៅដល់ផ្ទះទេណាសុខចិត្តបើកយឺតយឺតតែយើងដេកផ្ទះតែបើយើងបើកលឿនអាចនឹងដេកផ្លូវណាចាឬក៏ដេកពេទ្យឯណោះចាអរគុណច្រើននឹងប្រិយមិត្តអ្នកស្ដាប់8ដល់ម៉ោង9ជួបបារាបន្តរយៈពេល1ម៉ោងពេញណាសម្រាប់រឿងរ៉ាវស្នេហាគ្រួសារការសិក្សានិងការងារផ្សេងផ្សេងអាចចូលរួមមកបានព្រោះបារាចូលខ្លួនមកនឹងតែ2ថ្ងៃទេក្នុងមួយសប្តាហ៍សៅរ៍និងអាទិត្យចាអញ្ចឹងថ្ងៃហ្នឹងសង្ឃឹមថាប្រិយមិត្តរបស់យើងចូលរួមជាមតិយោបល់ផងសម្រាប់ការផ្ដល់ជូនគំនិតទៅកាន់មិត្តអ្នកស្ដាប់ដែលគាត់ជួបបញ្ហាផ្សេងផ្សេងហើយសម្រាប់ធីមការងាររបស់យើងដែលចាំទទួលនឹងមានមនិតមានអាប៊ីហើយកណិកាសិពៅបច្ចេកទេសតំលងអាស្អីខូខូណាត់ខូខូណាត់ហើយនឹងសមុនចាមកចេញតលងមូលមូលដូចគ្នាឯងបើបងកលេសទៅមូលមូលបងគាត់តែតលងទៅចាហ្នឹងហើយអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងនៅម៉ោងនេះពីកុងហ្វឡុងចាកុងហ្វឡុងហ្នឹងគឺជាគ្រឿងបរិក្ខារដៃទូរស័ព្ទទំនើបឈិនមកគេនៅក្នុងប្រទេសកម្ពុជាណាសម្រាប់បងប្អូនដែលគាត់ត្រូវការហ្នឹងហើយមិនបរិក្ខារដៃទូរស័ព្ទមិនបរិក្ខារទូរស័ព្ទមិនបរិក្ខារបរិក្ខារមិនទូរស័ព្ទដៃអាទៅចាមកស្រ័យតែគេមិនកាន់នឹងដៃឯងកុំដាក់លើថ្ងាចាតែដាក់លើថ្ងាសពួកងោក Facebook ហ៎ទូរស័ព្ទណាក៏បានភ្នាក់ចុះមិនមើលពួក Facebook ណាពេលយើងលេង Facebook ឈ្ងោកយ៉ាងលោដើរទៅញ៉ាំអីទៅអីធ្លាក់អណ្ដើធ្លាក់អីមិនគ្រោះថ្នាក់ដោយសារយកទូរស័ព្ទដាក់លើថ្ងាចាបើកាន់នៅដៃមិនស្អីអីទេហ្នឹងហើយអរគុណចឹងអ្នកដែលគាត់ត្រូវការឆ្នាំងសាក power bank កាសអីគ្រប់ប្រភេទទាំងអស់នឹកឃើញដល់ម៉ាក់កង់ប្លុងណាហើយទូរស័ព្ទទៅសាក់សួរនាំបន្ថែម0767770075និងអរគុណតកាន់ដីឡូមហាព្រំ5ណាជាដីឡូដែលនៅក្បែរនឹងផ្លូវលេខ51ហើយមានច្រើនហិតតាតម្លៃថោកសមរម្យណាលោកអ្នកអាចជ្រើសរើសតាមតម្រូវការមានអាគារមានកណ្ដាលមានចំហៀងមានអីស្អាតចិត្តណាតាមតម្លៃដែលយើងមានលុយតិចទិញតាមមកប្លង់ពីរប្លង់អីតាមចិត្តយើងទៅបើអត់លុយយើងចង់បងរំលោះតាមឡូទុកសម្រាប់ខ្លួនឯងអនាគតក៏អាចទៅតាក់ទងទៅដីឡូមហាព្រំបានដែរណា
ព្រោះដីលោកមហាព្រំ5ហ្នឹងគេមានបងរំលត់ដែលអត់មានការប្រាក់ទៀតមិនអញ្ចឹងណាចាអញ្ចឹងតាក់តងទៅលេខ081 990 999និងមួយទៀតគឺប្រេងម៉ាស៊ីនរ៉ាប់អ້ອຍចាប្រេងម៉ាស៊ីនរ៉ាប់អ້ອຍនេះសម្បកធុងនៅមុខកណិការណាស្រៀងគ្នាណាអញ្ចឹងកណិការនិយាយទៅពណ៌សម្បកយើងប្រហែលគ្នាចារ៉ាប់អ້ອຍហ្នឹងគឺប្រេងរមិលមកពីប្រទេសអារ៉ាប់ហើយស្ទុះហ្មងប្រេងមិននេះស្ដាប់ចានិយាយទៅដាក់ស្ទុះទាំងម៉ូតូចកេះលេខទាំងឡានគ្រឿងចាក់ធុនធ្ងន់នេះគឺប្រើបានមកចប់តាក់តងទៅកណ្ដាប់អ້ອຍ089 93 99 99ចាចាណាអូក៏ជាបន្តតែកាន់ជីលោកបាអ្នកដែលគាត់មានការផ្លេកផ្លាំងច្រើនចាចង់ជួយគូក្បាលតែម្ដងលោកអ្នករ៉ាទេងបានអសិទ្ធជីលបាននៅក្របដាសស្ថានស្រាប់ច្បាប់ទូទាំងប្រទេសកម្ពុជាស្ដាប់7666 3978 7666 3978និងអគុណបន្តតកាន់ច្បាប់មញ្ញូសញ្ញាក្បាលកូ ABC ចារត់ស្រួលប្រាបានយូរហ្មងរត់បានរហូតដល់25000គីឡូម៉ែត្រនិយាយទៅធានាគុណភាពជូនណានាំចូលដោយក្រុមហ៊ុនឈុតក្បាលកូនិងអគុណជាបន្តតកាន់ចៅអូសេឡាប្រភេទទឹកក្រៅធម្មជាតិ 100% ជួយកាត់បន្ថយកម្រិតជាតិអាស៊ីតក្នុងរាងកាយជាពិសេសគឺល្អសម្រាប់ការឆុងទឹកដោះគោដល់ទារកលោកអ្នកអាចតាក់ទងទៅកាន់អូសេឡា0598842252 0598842252លម៉ាជំនួយផ្លូវភេទចាជាពិសេសហ្នឹងគឺជួយឲ្យកាត់បន្ថយពវេរបស់លោកអ្នកហ្នឹងគឺរត់ស្រួលតែម្ដងតាក់ទងទៅកាន់លម៉ា0956 611 611ចា0956 611 611និងអរគុណបន្តទៅកាន់ម៉ាណាចាមកសើសប៊ូម៉ាណាណាបងប្អូនស្ត្រីមេផ្ទះដែលកំពុងតែពិបាកចិត្តពួកពេដែលបោកក្អែម្ដងម្ដងអ្នកខ្លះលេងឡើងសាស្បែកឡើងលំអស់ដៃលំអស់លបហើយមើលទៅរីករាយចេះជាពិសេសអាកន្លែងចុងកញ្ចក់នេះអាសាច់ស្គុយចាអាសាច់ចុងកញ្ចក់ហ្នឹងដោយសារតែប្រើម្សៅសាប៊ូខុសបងវរាតិចបើសិនជាអត់ស្គាល់អាស្គីស្គីនេះមើលតែមាត់បងវរាមិញគឺគឺធ្វើតែឡើងចូលជ្រៅហ្មងស្គីស្គីធ្វើឡើងចូលជ្រៅចាអូយបងឯងទៅដល់ណាឯងចង់និយាយថាដាក់មនុស្សចេតនាជ្រាលជ្រៅអូយគេគិតតាមយើងនិយាយហ្នឹងចាអរគុណហ្នឹងឯងចង់និយាយថាពេលដែលយើងបោកអើយើងប្រើម្សៅសាប៊ូដែរມັນល្អវាប៉ះពាល់ទៅដល់ស្បែកដៃរបស់យើងវាឡើងរីស្គូស្គូស្គីស្គីចឹងទៅហើយលំស្គីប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 ហើយលបើកនៅលើស្បែកដៃរបស់យើងហ្នឹងណាតែសម្រាប់ម្សៅសាប៊ូម៉ាណាហ្នឹងគុណភាពពិសេសបើគេ3ចំណុចដែលល្អបំផុតទី1ពេលដែលយើងបោកខោអាវជាមួយម្សៅសាប៊ូម៉ាណាគឺវាមានប្រពុះច្រើនចាហើយងាយស្រួលក្នុងការបោកគក់នៅពេលដែលយើងបោកគក់ម្សៅសាប៊ូម៉ាណាមានប្រពុះច្រើនវាជួយលាងសម្អាតអាក្អែដែលក៏ខ្វក់ជាប់នៅសម្លៀកបំពាក់តោងជាប់នឹងក្អែហ្នឹងគឺវាឆាប់ណាឆាប់លាងសម្អាតបានជ្រះលឿនហើយដល់ពេលវាលាងសម្អាតបានជ្រះលឿននៅពេលដែលយើងបោកគក់អញ្ចឹងគឺវាកាត់បន្ថយកម្លាំងយើងអត់សូវហត់ក្នុងការញីក្នុងការជ្រះគួតផកចាអ្នកខ្លះអញ្ចឹងហើយអ្នកខ្លះដាក់ក្តារប្រទេសហើយយកអាច្រះនោះដុកសើមិនចង់ចេញទៅទៀតមែនទេចាតែសម្រាប់ម្សៅសាប៊ូម៉ាណាយើងអត់ចាំបាច់ប្រើកម្លាំងខ្លាំងហើយវាជួយលាងសម្អាតនិងជួយជម្រះនៅស្នាមកខ្វក់នៅលើក្អែរបស់យើងនឹងបានលឿនរហ័សហើយជួយសន្សំសំចៃទឹកទៀតចាយើងកាត់បន្ថយការប្រើទឹកក្រានច្រើននៅក្នុងការបោកក្អែហ្នឹងណាអ្វីដែលសំខាន់គឺវាមានលក្ខណៈល្អបំផុតហ្នឹងគឺមិនកាត់ដៃចាមិនកាត់ដៃហើយគឺវាមានក្លិនក្រអូប្រហាបែបធម្មជាតិចាក្លិនក្រអូប្រហាបែបធម្មជាតិជាក្លិនក្រូចដែលស្ត្រីរបស់យើងពេលដែលយើងបោកគក់អ្នកខ្លះគាត់ត្រូវប្រើទឹកក្រអូបទឹកអីបន្ថែមពីលើក្អែទៀតដើម្បីឲ្យមានក្លិនក្រអូបជាប់ក្អែអីចឹងណាតែសម្រាប់ការបោកគក់នៅជាមួយនឹងម្សៅសាប៊ូម៉ាណាគឺមិនចាំបាច់ប្រើទឹកក្រអូបអីបន្ថែមទេយើងប្រើតែម្សៅសាប៊ូម៉ាណាបោកឲ្យហាស្ងួតគឺមានក្លិនក្រអូបប្រហាពេញមួយថ្ងៃសម្រាប់ក្អែដែលបានបោកគក់ជាមួយម្សៅសាប៊ូម៉ាណាអញ្ចឹងម្សៅសាប៊ូម៉ាណាសម្រាប់បងប្អូនដែលត្រូវការគឺមានច្រើនជម្រើសមាន1ខាំមាន3ខាំមាន1គីឡូនិង3គីឡូចាអ្នកដែលគាត់ត្រូវការអាចដល់ទិញបាននៅគ្រប់បណ្ដាទីផ្សារទាំងអស់គឺមានលក់ហើយអញ្ចឹងបងប្អូនដែលគាត់ត្រូវការកុំភ្លេចណាម្សៅសាប៊ូម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អចាអរគុណតែ